អនុញ្ញាតគ្រប់ជំរាបសួរបងប្អូនជនរួមជាតិជាទីស្នេហាជាថ្មីម្ដងទៀតនៅក្នុងវេទិការបស់យើងបើត្រឡប់មកជួបលោកអ្នកនាងហើយថ្ងៃនេះយើងមានប្រធានបទពីរដែលត្រូវនិយាយហើយវាក៏ជាការឆ្លើយតបទៅនឹងប្រជាជននៅខាងក្រៅស្រុកមួយចំនួនតូចដូចតើពីថ្ងៃមុនអញ្ចឹងដែរប៉ុន្តែចាក់កោវិស័យថ្ងៃនេះខ្ញុំផ្ដោតពីទី1យើងនិយាយពីប្រវត្តិមានរបស់ប្រគល់ម្ចាស់ព្រះអង្គមណ្ឌិតច័ន្ទមណីបន្តទី2យើងនិយាយថាតើបបហេតុអ្វីដែលបណ្ឌិតនៅខាងក្រៅប្រមាណអ្នកនឹងគាត់ចេះជន់ឈ្លីហ្នឹងហើយចេះតែដាក់ស្ថានទម្ងន់ទុកទោសមកលើកម្ពុជាយើងហើយជាពិសេសអ្នកដែលជាជាធ្វើបាតកម្មពហិការដើម្បីផ្ដួលរំលំរាជរដ្ឋាភិបាលហ្នឹងហើយក្នុងចំណោមនោះគឺយើងឃើញថាបណ្ដាយុវជនមួយចំនួនដែលស្រែកឡោកនៅខាងជប៉ុនហ្នឹងណាកូរ៉េហ្នឹងណាណាហើយក៏បានឃើញមេដឹកនាំមួយចំនួនរបស់គាត់ហ្នឹងបានចេញមកគេហៅថាអរគុណក្មួយៗបងប្អូនដែលជាយុវជនដែលបានក្រោកឈរឡើងធ្វើពហិការព្រួលរំលំរាជរដ្ឋាភិបាលដោយបើកចំហសរសើរគាំទ្រលើកទឹកចិត្តបងប្អូនណាហើយមានបងប្អូនខ្លះទៀតហ្នឹងក៏គាត់ថាអានេះគាត់តែយើងមើលទៅឃើញណាគាត់នៅនោះប្រហែលជាសុខសប្បាយដែរហើយប៉ុន្តែបងប្អូនត្រូវគិតណាបងប្អូននៅខ្មែរនេះអត់សុខសុខទេអ្នកនៅខ្មែរនេះមិនសូវសុខទេទី1គឺខ្វះថវិកាបាទហើយជាពិសេសបើសិនជាបងប្អូននៅនោះគាត់ជាអ្នកពហិការគេហៅថាចង់បដិវត្តពោតាមមេខ្លោងហ្នឹងគាត់ទៅមិនរួចដែររឿងទៅមិនរួចហ្នឹងមិនជុំមិនងុំណោះខ្ញុំអាណិតស្រណោះអឡោះអាឡៃបើសិនជាក្រុមគ្រួសារសញ្ញាតគាត់នៅស្រុកខ្មែរណាពួកយើងធ្លាប់ឃើញរូបភាពកន្លងកន្លងមកមិនមែនជាគេការគម្រាមទេតែគេហៅថាឆ្កែខាំគេរោម្ចាស់ណាយតើអ្នកបងតើខ្ញុំនិយាយទេខាំគេរោម្ចាស់បាទអញ្ចឹងតែឃើញម្ចាស់ហើយដែលគេគេហៅឆ្កែមកណាឲ្យម្ចាស់ទៅរោឆ្កែសំទោសខ្ញុំនិយាយនេះវារៀងអសរោះបន្តិចប៉ុន្តែយើងប្រៀបធៀបឲ្យមែនទេកាលពីគ្រាកន្លងមកនោះយើងធ្លាប់ឃើញហើយយើងបាច់លើកចំឈ្មោះណាហ្នឹងហើយស្រែកក្តែងកោគៀកោគៀកោគៀនៅនោះដល់គេព្យាយាមធ្វើបដិវត្តពោទៅពហិការដួលរំលំរាជរដ្ឋាភិបាលសពរួចក៏គាត់ចូលស្រុកសើស្រុកតែមុនចូលស្រុកនោះវាយ៉ាងម៉េចហេតុភេទហ្នឹងគេត្រូវម៉ែគេត្រូវឪត្រូវសាច់ញាតិហេតុអីក៏កូននឹងចេះចោះរោដល់មានអ្នកខ្លះអ្នកនៅខាងនេះប្រកាសកាត់កាលអ្នកនៅខាងនោះដើម្បីអីដើម្បីកុំឲ្យវាពាក់ព័ន្ធគ្នាតែកណានៅពាក់ព័ន្ធគ្នាប្របាកវេទនានៅនៅស្រុកខ្មែរណាអញ្ចឹងថ្ងៃនេះមានអ្នកជេរខ្ញុំដោយសារខ្ញុំនិយាយពាក្យមួយម៉ាត់មកឃ្លានឹងថាអ្នកនោះមានដីកប់ខ្មោចឯនៅនឹងឡើយបន្តទៀតដែរគេឲ្យខ្ញុំបញ្ជូលអត់មានអីត្រូវបញ្ជូលច្រើនទេណាបងទីទៀតខ្ញុំជូនទៅបងវិញណាព្រោះដីស្រុកខ្មែរវាច្រើនយើងមកងប់ស្រុកខ្មែរក៏ឡដែរកប់ស្រុកខ្មែរក៏ឡដែរបាទដូចថ្ងៃមុនខ្ញុំលើកពីទស្សនៈបងស្រីនៅបារាំងនៅខាងចរចាថាអេអូនអ៊ំនៅខាងហ្នឹងដែរប្រហែលអ៊ំនៅនេះអ៊ំទិញដីបានច្រើនកន្លែងហើយអ៊ំរៀបចំរួចរាល់ហើយអ៊ំមិនខ្វះដីទេគាត់និយាយរបៀបលេងសើចអានេះយើងនិយាយតែអ្នកដែលអត់តាហ្នឹងហើយហើយគាត់ឲ្យខ្ញុំបញ្យល់ខ្ញុំក៏បញ្ចូលអូមែនដែរអាក្មួយហ่ะគាត់ឯងនិយាយត្រូវគាត់ឯងនិយាយត្រូវខ្ញុំនិយាយជាអាឋានបដិរូបខ្ញុំនិយាយនឹងបានន័យថាទោះបីជាបងប្អូនជនរួមជាតិយើងនៅនោះទិញដីគេបានដោយចាយថវិកាឲ្យគេក៏ដោយក៏នៅតែជាដីគេដែរបាទនៅតែ United States of America ហ្នឹងនៅដូចគ្នាអញ្ចឹងនៅតែដីឈ្មោះប្រទេសគេតើព្រោះយើងដើមកំណើតឈាមជោយើងនេះណែ Washburn យើងនេះណែ
ហើយដល់ពេលយើងចំណាក់ស្រុកទៅតាមអវ័យឬក៏អ្នកណាអ្នកណាហ្នឹងគឺជារឿងមួយដែលយើងគេហៅថាចំណាក់ពីប្រទេសមួយទៅប្រទេសមួយទោះបីទៅដល់ទីនោះក្តីខ្ញុំសូមបញ្ជាក់ជូនតិចទៀតថាសញ្ជាតិខ្មែរជនជាតិខ្មែរសញ្ជាតិអាមេរិកកាំងអីចឹងនៅតែខ្មែរនៅតែខ្មែរអានឹងដែលខ្ញុំនិយាយមានបងប្អូនខ្លះគាត់ខឹងដល់ខ្ញុំបោះស្រាយទៅអូមែនណាអាក្មួយនិយាយត្រូវបិះនឹងខឹងអាក្មួយដាច់ក្បាលអីគេទៅប៉ុន្តែអ្នកដែលខឹងនោះគឺនៅតែខឹងហ្នឹងបងតាន់ទៅតាន់វាក្សាខ្លួនគ្នាខ្ញុំហ៎អ្នកខ្លះគាត់ខឹងអីឌីលមិនមែនឌីលទេបានន័យថាខ្ញុំមិនចង់ឲ្យបងប្អូនប្រជាប្រដ្ឋខ្មែរអ្នកនៅនឹងមិនមានដីកប់ខ្លួនឯងទេហើយកុំជន់ឆ្លីកុំឌីលខ្មែរគ្នាយើងនៅនេះអ្នកនៅនេះគ្រាន់បើជាងនោះឆ្ងាយណាស់ទៅហើយគេស្លាប់នៅលើទឹកដីរបស់ខ្លួនបោជាកាយសាច់ឈាមនៅលើទឹកដីរបស់ខ្លួននឹងបានហៅថាអ្នកស្នេហាជាតិពិតប្រាកដហ្នឹងហើយមិនរត់ចោលទឹកដីខ្លួនឯងណាយើងមើលគ្រប់ប្រវត្តិសាស្ត្រអ្នកដែលរត់ចោលទឹកដីមិនហៅថាអ្នកស្នេហាជាតិទេបើរត់ទៅក្នុងបេសកកម្មហ្នឹងហើយណាត្រូវអានឹងស្នេហាជាតិមែនឆ្លងទៅប្រទេសគេដើម្បីទៅធ្វើពហិការដើម្បីទៅតវ៉ាទាមទារទឹកដីមកវិញនៅឯនោះមកផ្ទៃឲ្យណាហ្នឹងអូខេបេសកកម្មប៉ុន្តែបើក្នុងយុទ្ធនាការដូចខ្ញុំនិយាយជាមួយបងលងសៀននេះនិយាយពីអ្នករត់ចោលស្រុកអ្នករត់ចោលស្រុកប្រផពភីបាទរត់បាតជើងសព្រៀតចោលម្ចាស់ទំនុកចិត្តចោលភក្តីភាពបងប្អូនវិជាប្រដ្ឋយើងរាប់លានចាំបានទេតាំងពីទូទួព្រះអាទិត្យមកម្លេះចោលទឹកដីបាទចោលទឹកដីរបស់ខ្លួនចោលទឹកដីរបស់ខ្លួនទឹកដីកំណើតរបស់ខ្លួនហ្នឹងហើយដែលខ្ញុំចង់និយាយបងប្អូនត្រង់បន្តិចហើយបងប្អូនខឹងបងប្អូនស្អប់ត្រង់កន្លែងណាគេខ្ញុំទទួលប៉ុន្តែបេះដូងរបស់ខ្ញុំខ្ញុំនិយាយតែត្រង់ហើយត្រង់អស់ពីត្រង់ហើយអត់មានបត់បែនមានអ្នកណាប្រើខ្ញុំទេមានរដ្ឋាភិបាលជួលដៃខ្មែរ TV នឹងនិយាយដើម្បីបានម្នាក់10000ដុល្លារហើយអត់ទេមានមកកាក់មកសេអត់មាននិយាយតាមហេតុផលពិតពិតខ្ញុំនិយាយពីហេតុផលពិតពិតហើយហេតុផលដែលទាំងអស់នេះកើតឡើងបានដោយសារពួកណែយកស្បង់មកក្រងបិទបាំងនឹងគាត់បដៅខ្ញុំគាត់ជេរខ្ញុំដោយសារខ្ញុំទៅបន្ទាត់ព្រំដែនជាមួយនឹងព្រះអង្គបណ្ឌិតចានមនីនោះទុកថាជាសំណាងហើយដែលខ្ញុំអត់ចេញរូបណាបងអត់មានពេលចុះពីលើឡានចុះបានបន្តិចតិចហ្នឹងកុំអីហ្នឹងក្រឹបក្រឹបជាមួយក្រុមការងារថតរូបអីជាមួយនឹងបងត្រូវបដោយដោយលោកគ្រូអ៊ុនសរាតនឹងបដោយណាសុវណ្ណហ្នឹងអាចឹងកុំកុំលៀបពោគ្នាខ្លាំងពេកហើយលោកគ្រូអ៊ុនសរាតក៏អានេះបើជាមនោចេតនាខ្ញុំហ្នឹងណាទោះបីបបផែតណាក៏ដោយក៏គាត់ជាខ្មែរដូចពោះលោកដែរហើយហើយគាត់ល្អទៀតគូនសរ៉ាត់គាត់ជួយខ្មែរគ្នាឯងជួយច្រើនណាស់តាំងពីវត្តព្រះអង្គសីហាអីហ្នឹងលោកគាត់ជួយច្រើនណាស់ណាហ្នឹងហើយការផ្សព្វផ្សាយរបស់គាត់ណាហើយតិចសួរថាអ្នកដែលនិយាយនឹងបានជួយបែរគាត់ឯងបានជួយឲ្យគាត់ឯងបានសមត្ថផលជួយបែរគាត់អត់គាត់ជួយច្រើនណាស់ណាហើយមានអ្នកខ្លះសួរឯងកុំធ្វើដូចអ៊ុនសរ៉ាត់ដែរឃើញទេមានអ្នកបណ្ដាខ្ញុំត្រូវហើយបងប្អូនខ្ញុំនិយាយនេះមិនមែនអត់ផោះតាំងមានផោះតាំងនៅក្នុងខមមិនទាំងអស់ប៉ុន្តែខ្ញុំមិនបញ្ចេញពាក្យបច្ចោចបច្ចោចជេរអលុះអលុយនឹងទៀតទេព្រោះខ្ញុំឈប់អានខមមិនទៀតហើយព្រោះអានទៅវាប៉ះពាល់ដល់ប្រកិត្តិយសរបស់ប្រគល់ម្ចាស់ព្រះអង្គបណ្ឌិតចាន់មនីហើយយើងក៏ធម្មតាតែយើងតែកាលណាយើងមិនអានវាមិនអីតែអានមានអារម្មណ៍ឈឺចាប់ដែរហ្នឹងហ្នឹងហើយព្រោះគេជេរគេជេរឈឺបាទឈឺដែរណាបើវាយដំច្រំធាក់ដោយកីឡាករបដាលើសង្វៀនមួយទល់មួយមកអាបណ្ឌិតអស់នឹងមានប្រមាណឡើងមកហើយតែវាយមួយស្មាវាយដូចញើសប្រោជាជាមួយគ្នាលើសមៀនមិនស្អាតអីណាប៉ុន្តែលោបវាយណែគេហៅថានឹងចុងបិចវាយនឹងសម្ដីនេះឈឺឈៀងកាប់មកបន្ថៅត្រូវលាក្បាលទៀតចាំមកច្បាស់ពួកលោកបណ្ឌិតឯងនឹងសិតតែឈាមចូលជាខ្មែរទេអញ្ចឹងតិល័យកទាំងអស់នេះខ្ញុំសូមជូនទៅខាងបង
បញ្ចេញនៅអ្វីដែលគាត់ត្រូវនិយាយនៅក្នុងថ្ងៃនេះឲ្យបងប្អូនស្ដាប់បន្តិចព្រោះពាក់ព័ន្ធទៅនឹងរឿងនេះយើងធ្វើដើម្បីមហាជនយើងធ្វើដើម្បីជនរួមជាតិទឹកដីយើងឈាមជោយើងពុយពងជាខ្មែរពីដើមឡើយបងប្អូនខ្លះគាត់អាចអន់ប្រពន្ធចិត្តទេលោកគួយដៃខ្មែរពីដើមឡើយសម្ដីព្រោះណាមិនដែលចេះជេរទេទេមិនជេរទេគាត់ថាសម្ដីយើងធ្ងន់ជាងមុនឆ្ងាយតែចាំបើគេជេរយើងគេមិនដាក់ទៅវិញដាក់ក៏មិនទាន់ធ្ងន់ដែរហ្នឹងគាត់ចង់ដឹងណាខ្ញុំផ្ញើ capture ផ្ញើអាកមិនអីនេះអូណោះតាកពិតគេកមិនចឹងឯងក្មួយហើយបានចឹងបានពូមើលមិនឃើញអ៊ំមើលមិនឃើញអ៊ំស្រីស្រីចាស់ចាស់ដែលគាត់ស្រឡាញ់គ្រប់គ្រងខ្ញុំភ្លុកទឹកភ្លុកដីនៅស្រុកកែវហ្នឹងគាត់ថាអត់ឃើញមានណាជេរក្មួយផងមិនក៏ក្មួយជេរគេបើកមិននោះវាអត់ឃើញជាសារគេណាកមិនភាសាអាក្រក់អាក្រក់ហ្នឹងនៅលើ YouTube ហ្នឹងបងប្អូនពុកម៉ែអត់ឃើញទេវាអត់ចេញទេព្រោះខ្ញុំ blacklist ហើយខ្ញុំ block អាពាកគេហៅថាអសរោះហ្នឹងអត់ឲ្យនៅលើវេទិកាហ្នឹងទេតែបងប្អូនគាត់ឆាតមកខ្ញុំ capture ឲ្យមើលអូអានឹងវាជេរអញ្ចឹងទេហ៎អានឹងដាក់វាខ្លះទៅសមមុខមួយជេរទៅអ៊ំគ្រប់ត្រូលនេះដូចតាសុកអីនោះឃើញជេរទៅអានឹងវាគេហៅថាជាសត្វដេរឆានហើយលេងកើតទៅជាមនុស្សជាមនីអស់ហើយហ្នឹងអ្នកណាក៏ស្អប់សឹងនៅប្រទេសហ្នឹងតាសុកស្អីក៏ទៅតាសុកស្អីក៏គាត់ចេះស្អីក៏គាត់ទៅចេះទាំងអស់ទាំងឥឡូវថ្ងៃមុនអ៊ំស្រីក៏សុំមិនបញ្ចេញឈ្មោះទេក៏នៅបារាំងគាត់ថាលោកក្មួយជេរលោកក្មួយថាលោកនោះលោកណាហើយលោកនឹងមិនលោកដែលស្ពីស្បងដើរពាក់ហិការស្រែកនៅផ្ដួលរំលំរដ្ឋថាបាលហ្នឹងផ្ញើលីងទៅអូលោកនឹងអ៊ំស្អប់ជាងអីទៀតអញ្ចឹងចេះដល់ក្មួយណែមែនអញ្ចឹងទៀតណាខ្ញុំមកដែរជេរអីឲ្យត្រង់ពាក្យអសរោះអាមឹងងែងហងអីទេគាត់ថាអាចោក្អួតណែអាចោស្រុកអីចឹងណាណែបើក្រាន់បើដោះស្បងមកខ្ញុំខ្លាចជាងគេគឺស្បងនឹងឯងហើយខ្ញុំជេរបកគលទេមិនមែនជេរស្បងណាតែគេថ្វាយអង្គមថ្វាយយើស្បងតែថ្វាយសាសត្បងស្បងនឹងឯងតែអត់ដោះស្បងចាញ់ទៅគេលែងថ្វាយអង្គមហើយអត់បានមកចនិតបងច័ន្ទមនីទេហើយមួយទៀតដែលខ្ញុំទៅនិយាយសុំបន្តិចសិនណាចា៎ដែលថារាល់ថ្ងៃនេះអ្នកដែលបំបែកបំបាក់សាសនាប្រមាណនឹងឯងពួកប្រសង់អង្គនៅក្នុងសពខ្មែរ6 7ម៉ឺនអ្នកដែលគេមិនចេះឆ្លោះប្រស្រ័យប្រចាក់អូសឬយ៉ាងអូសម្រាប់ប្រទេសពីជាមួយនឹងសង់គេស្រឡាញ់សន្តិភាពហ្នឹងហើយគេស្រឡាញ់ការអភិវឌ្ឍចម្រុងចម្រើនរុងរឿងគេស្រឡាញ់សាសនាគេចង់ខ្មែរយើងតែកណារំលាយសាសនាហើយអស់ហើយណាអស់ហើយប្រយ័ត្នដូចកម្ពុជាក្រោមណាបងប្អូនកម្ពុជាក្រោមដូចបងមានប្រសាកុំតសល់សាសនាជាតតាងមួយទៅរលាយខ្ទេចបាត់ហើយចង់រំលាយសាសនារបស់ខ្មែរទៅមិនរួចទេតែអ្នកខ្លះគេថាបង្កើតសង់រំលាយសង់ណាបកកសងរំលាយសងតើអ្នកណាកំពុងតែរំលាយសងរំលាយសាសនាអន្តិតបុត្របុនទិញអន្តិតមួយតងោលហ្នឹងណាកំពុងតែព្យាយាមរំលាយសាសនាខ្មែរនេះដែលយើងនិយាយណាដូចក្នុងរូបភាពហ្នឹងអន្តិតហ្នឹងកំពុងតែនិយាយដើម្បីរំលាយសាសនាបន្តិចទៀតខ្ញុំនឹងបន្តតោះជូនទៅបងវិញម្ដងឥឡូវបងមានអីដែលលើកថែមពីយើងកាលពីម្សិលមិញនិយាយទៅបើគិតមែនទៅគឺថាបួសហើយមិនបានរៀនវិន័យបាទរៀនវិន័យជាសង្ឃយ៉ាងម៉េចធម្មតាវិន័យជាសង្ឃគឺត្រូវសម្រួលដោយកាយវាចាចិត្តបាទណាលោកហ្នឹងហើយវិខោហ្នឹងត្រូវសម្រួលហើយចាំវិចារទៅជេរគេហ្នឹងអានោះសម្រួលទេបាទហើយទៅចិត្តបន្ទុះអ្នកដតីសូថាសម្រួលទេបាទកាយវិចារចិត្តហើយកាយខ្លះក៏មិនធ្វើល្អដែរមកដល់តោសៈទៀតមកដល់តោសៈបន្ទុះរឿងរ៉ាវផ្សេងផ្សេងគឺអត់ល្អត្រឹមត្រូវចង់និយាយថាខ្ញុំស្រឡាញ់ណាស់អ្នកបួសអ្នកដែលបានបួសក្នុងពុទ្ធសាសនាបួសជាបព្វជិតក្នុងពុទ្ធសាសនានេះខ្ញុំស្រឡាញ់ណាស់ហេតុអីបានលោកផ្សេងៗលោកមិនធ្វើអញ្ចឹងពួកអីលោក
លោកសិក្សាលោកដឹងលោកដឹងមិនធម្មតាលោកមិនជាប្រសងលោកត្រូវតែទូមានប្រតិអប់រំពុតបរស័កបាទចុះបើយើងជាបុស្សជាភិក្ខុជាសាមណេរសត្វទៅទីជេពុតបរស័កនេះឲ្យបាយយើងណាឥឡូវឥឡូវយើងជាយ៉ាងម៉េចចង់និយាយថាយើងជាយ៉ាងម៉េចយើងត្រូវគិតណាកន្លែងហ្នឹងខ្ញុំមិនមែនថាខ្ញុំកាន់ជើងកណាខាងនេះទេគឺហេតុផលអញ្ចឹងនិយាយតាមធម៌តាមវិន័យអញ្ចឹងលោកដែលគេហៅថាបុស្សហើយត្រូវសង្រួមសម្រួមមិន entry តិចចំោះដាតចិត្តកាយចិត្តទាំងអស់ហ្នឹងត្រូវតែសម្រួមណាបើបួសហើយមិនសម្រួមដឹងបួសទៅអីទេមិនខំពី daily ធុងភ្លើងទេបាទវាក្តៅផ្សាគ្រប់សពទាំងអស់បាទខឹងរឿងនេះចេះខឹងរឿងនោះចោះទើសរឿងនេះចោះរហូតដល់ទាស់ដល់សង្គមជាតិយើងតែម្ដងបាទនេះវាជាបញ្ហាកាលណាទៅទាស់ក្នុងសង្គមជាតិយើងសួរថាបើសិនតែរលត់រលាយជាតិរបស់យើងទៅសួរថាយើងទៅណាយកយោអ្នកទាំងអស់គ្នាទៅណាលោកអស់លោកទៅក្រៅស្រុករួចខ្លួនហើយចុះអានេះដល់នៅក្នុងស្រុកនេះដូចខ្ញុំដូចអីនេះទៅណាឥឡូវទៅណាខ្ញុំទៅណាណាឲ្យខ្ញុំទៅយកទ្រូងទៅពាំងក្របទៀតហ៎ខ្ញុំមិនចូលចិត្តអញ្ចឹងទេមិនឬមួយឲ្យពួកនឹងវាអញ្ចឹងយើងអញ្ចឹងអានេះនិយាយរឿងប៉ាត់ហ្មងណាអស់លោកត្រូវគិតថាអ្វីដែលលោកអស់លោកធ្វើអស់លោកថាត្រូវរបស់អស់លោកហើយក៏ប៉ុន្តែមិនត្រូវសម្រាប់អ្នកផ្សេងយើងចង់ឲ្យគេធ្វើអ្វីតាមចិត្តយើងចង់បានប៉ុន្តែយើងមិនអាចធ្វើតាមចិត្តគេបានយើងគិតប៉ុណ្្នឹងមើលយើងមិនអាចធ្វើទៅរកចិត្តអ្នកណាមួយបានទេបាទចង់និយាយថាពេលខ្លះចង់ធ្វើអ្វីមួយឲ្យតែត្រូវចិត្តខ្លួនឯងសួរថាអ្នកដល់ផ្សេងហ៎គេបានឲ្យយើងតម្រូវចិត្តគេទេគេមិនដែលបានឲ្យយើងតម្រូវចិត្តគេទេបាទយើងត្រូវគិតកន្លែងហ្នឹងហើយយើងបួសក្នុងព្រះពុទ្ធសាសនាគឺត្រូវគោរពធម៌វិន័យរបស់ព្រះបាទមិនបួសហើយឆាន់បាយអ្នកស្រុកហើយទៅជេរបចោគេទៅរោរឿងអ្នកនេះនេះនោះសួរថាអ្នកបួសនោះត្រឹមត្រូវទេអ្នកបួសនោះល្អទេបាទអាហ្នឹងបានតែពាក់ស្បង់ណាសិពាក់ស្បង់មិនកោសក់ឆ្លោះកញ្ចក់មិចនេត្រាស្មានតែស្បង់ណាហ្នឹងហើយគឺបបិចិត្តបែបហ្នឹងគឺអត់ត្រឹមត្រូវទេពពុតមិនមិនសរសើរទេព្រះអង្គមិនដែលសរសើរទេព្រះអង្គសរសើរអ្នកដែលបួសហើយបដិបត្តិធម៌សម្បត្តិតែពពុតក៏ព្រះអង្គឲ្យធ្វើដោយសន្តិភាពបាទស្វែងរកសន្តិភាពទៀតមានព្រៀនបដៅដាក់នោមសពសត្វទាំងអស់សម្បត្តិតែចលោះមហាក្សត្រចលោះរឿងទឹករឿងអាបង្ហូរទឹកដាក់ស្រែរឿងអីក៏ព្រះអង្គត្រូវអប់រំទូមានដោយមេត្តាដែរដោយវិតាវិជ័យកម្មដោយមេត្តាមនោកម្មបាទព្រះអង្គមិនឲ្យយកតោសៈយកកំហឹងយកការគុំគួនខឹងស្អប់គ្នាយកមកដោះស្រាយទេបាទព្រោះកាលណាតែយកកំហឹងយកតោសៈយកគំនុំមកគុំគួនដោះស្រាយសួរតែដោះបានទេបោះមិនបានទេទោះបីដោះបានក៏នៅមានគំនុំសងសឹកដល់ឆ្នាំមិនតានហួសពេលហ្នឹងហើយអញ្ចឹងយើងត្រូវគិតកន្លែងហ្នឹងអញ្ចឹងបានខ្ញុំសូមផ្ដាំផ្ញើថាខ្ញុំជាប្រសក់មិនក៏ប៉ុន្តែខ្ញុំក៏ធ្លាប់បួសជាសង្ឃដូចគ្នាហើយខ្ញុំក៏ធ្លាប់ជ្រកនៅក្នុងពុទ្ធសាសនាដូចគ្នាខ្ញុំក៏ធ្លាប់អ្នកប្រព្រឹត្តធម៌វិន័យដូចគ្នាក៏ប៉ុន្តែអ្វីដែលខុសខ្ញុំឃើញខុសច្បាស់បានខ្ញុំថាបាទបើមិនដឹងឃើញខុសច្បាស់ខ្ញុំអត់ថាទេបាទមិនថាប៉ុន្តែពេលខ្លះយើងឃើញខុសយើងធ្វើជាមិនដឹងទៅបាទមិនភ្នែកខ្លះមិនភ្នែកខ្លះមិនចង់និយាយទេបាទវាប៉ះពាល់ទាំងមូលប៉ុន្តែអ្វីដែលវាពេកទៅគួរតែនិយាយបើមិននិយាយបានន័យថាបើកគេហៅវេទិកាសេរីហើយហើយវាប៉ះពាល់ដល់ប្រកតនាមព្រះអង្គផ្សេងផ្សេងដែលព្រះអង្គលោកល្អចឹងណាលោកក្នុងសាសនានេះលោកដែលបានប្រតិបត្តិតាមធម៌តាមវិន័យល្អ
គឺល្អមែនបាទឬគឺគួរឲ្យគោរពគួរឲ្យស្រឡាញ់គួរឲ្យចាប់ឆ្ងាញ់មែនគឺថាបើឃើញហើយជ្រះថ្លាសឹងតែថាទប់ជង្គង់ទប់ដៃអត់បាននឹងលើកថ្វាយអង្គមលុតជង្គង់សំបីតែផុកព្រមដែរហ្នឹងបាទអាហ្នឹងគឺលោកដែលបដិបត្តិតាមធម៌វិន័យល្អប្រពៃបាទតែបើសិនតែយើងបួសហើយស្រាប់តែធ្វើនយោបាយជេរអ្នកនេះជេរអ្នកនោះអ្នកនេះអាក្រក់ចេះអ្នកនោះអាក្រក់អញ្ចោះអ្នកនេះល្អអញ្ចឹងនេះអត់ត្រឹមត្រូវទេធ្វើអញ្ចឹងអត់ត្រឹមត្រូវទេណែបើឆ្ងាញ់អាត្រង់ខ្លួនឯងធ្វើនយោបាយបានណាដល់ឥឡូវយើងទាញចូលព្រះអង្គទៅចុះដល់ព្រះអង្គមនិតច័ន្ទមនីព្រះអង្គយាងតាមបតតព្រំដែនថាព្រះអង្គធ្វើនយោបាយវាអត់ត្រូវហើយអាពាក្យមួយហ្នឹងគឺគួរតែឈប់អាពាក្យមួយថាចូលដីគេចូលដីអីគុំនិយាយដីគេក៏ដូចជាដីយើងហើយយើងដូចដីគេដែរចង់និយាយថារងឯងយើងរសារបាត់បណ្ណាយគិតប៉ុណ្្នឹងទៅបាទយើងគិតពិចារណាមើលហ្នឹងរាជរដ្ឋាភិបាលគាត់ទៅនេះបានអស់ណាគាត់មើលពិចារណាមើលទៅយាមការមិនអស់ណាយកប្រជាជនទៅដាក់ប្រជាជនមិននៅមិនបានដោយសារវាខ្វះហេដ្ឋារចនាសម្ព័ន្ធគ្រប់សពទាំងអស់ហើយគាត់ទៅនៅបានយ៉ាងម៉េចគិតពិចារណាមើលបាទបើថាគាត់ធ្វើបានគាត់ដាក់ទៅហើយគាត់ដាក់ប្រជាជនដាក់ហើយដាក់ឲ្យរស់នៅសុខសប្បាយហើយណាស់គាត់មិននេះទេតែបើបបួលគ្រួសារពូអស់នឹងទៅនៅល្អហ៎ទៅនៅបានទៅនៅទៅបាទបើសិនជាស្រឡាញ់ស្នេហាជាតិនាំគ្នាទៅខ្ញុំជឿថារដ្ឋាភិបាលច្បាស់ជាបើឲ្យទៀតឲ្យដៃនៅទៀតឲ្យដៃទៀតណាសាមើលឥឡូវមកមកណាហ៊ានមកបើគេថាគេនៅក្នុងស្រួលហើយហ្នឹងយ៉ាងតិចបាន2ហិកតាបាទមកគ្រួសារមហិតា2ហិកតាមកមកទៅនៅទូលដែរណាហើយវាពាក់ព័ន្ធទៅនឹងរឿងការអភិវឌ្ឍតាមបទព្រំដែននេះចំណាត់ការរាជរដ្ឋាភិបាលថ្មីសម្តេចមហាវរធិបតីហ៊ុនម៉ាណែតសម្តេចបានលើកឡើងហើយមិនចឹងហ្នឹងហើយបើកសេរីបើកសេរីឥឡូវនឹងគឺច្បាស់ការ100%កាន់តែច្បាស់ទៀតអាមកទ្រីបប្រហែល200 300នាក់ឧទាហរណ៍អាមួយគេថាំងតាហ៊ានទៅឲ្យតអ្នកផ្សេងទៅចាប់ចងស្អីស្អីដាក់គុកដាក់ខ្នោះអត់ទេតោឡោមតោឡោមមានណាចាប់ចងទៅមើលទៅមើលមើលគ្មានណាចាប់ចងទេណាគុំច្រឡំគុំច្រឡំតែចាប់ចងរឿងនេះវាក្រាន់តែជាលេះដោះសារទេអ្នកដែលនៅក្រៅគេច្រើនតែវិធាងសនាណាគេច្រើនតែស្រែកឲ្យបំផុសបំផុលឲ្យគេចង់ដឹងថាតើកម្ពុជាមានយុវជនយើងងើប្រហែលអ្នកហ្នឹងហើយជ្រោងច្រាងប្រហែលអ្នកដល់តែពេលអត់មានអញ្ចឹងគេខំស្រែកទៅពីនោះទេបាទស្រែកនឹងដើម្បីបងអើលគេហៅថាវាយស្មៅបងអើលពោះបាទគេប្រៀបធៀបរដ្ឋាភិបាលដូចពោះអញ្ចឹងណាហ្នឹងគេវាយស្មៅទៅឲ្យពោះនឹងលូនអញ្ចឹងមានណាឥឡូវនេះមានណាវាយមួយនៅមួយវាយមួយនៅមួយវាយមួយនៅមួយគេត្រៀមយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយហើយអ្នកឯងនៅនោះជាពួកបកដែលវត្តពោតើមានប្រមាណលានអ្នកមានប្រមាណលានអ្នកខ្ញុំសួរសិតតែជាអ្នកស្នេហាជាតិមែនទេនិយាយដដែលដដែលចុះអ្នកនៅស្រុកខ្មែរនេះប្រមាណលានអ្នកហ្នឹងអត់ចេះស្នេហាជាតិទេមែនទេកូនចៅខ្ញុំចំនួនក្រោយប្រពន្ធខ្ញុំខ្សែស្រឡាយសាច់សាវលិទ្ធខ្ញុំនៅនេះអត់ចេះស្នេហាជាតិទេបងណាហ្នឹងហើយខ្ញុំថាបើសិនតែខ្លាំងក៏មិនអាចរត់ចោលស្រុកដែរនោះតតួលអាណាចាប់ដាក់គុកឯងមិនខ្លាចដែរអាហ្នឹងអាហ្នឹងអ្នកខ្លាំងណាហ្នឹងហើយខ្លាំងប្រយុទ្ធជាមួយគ្នាហ្មងអាហ្នឹងណាសក់ចិត្តជិបគុកជិបខ្នោះអីក៏សក់ចិត្តដែរនៅជាមួយគ្នានៅជាមួយគ្នារួមសុខរួមទុក្ខសំបីតែថាងឯងមកស៊ីអំបិលស៊ីម្រេចអីជាមួយគ្នាណាស៊ីអំបិលស៊ីម្សៅអីក៏នៅព្រមនៅជាមួយគ្នាដែរបើបានជាអញ្ចឹងល្អណាស់វាคลายទៅជាកម្លាំងចលករជំរុញផ្លូវចិត្តនឹងឲ្យមើងម៉ាត់មកបដូរសាច់បដូរឈាមតែនេះអត់ទេក៏មកធ្វើអីខ្លាំងតទៅទៀតអត់បានប្រយោជន៍ទេ
បានតែមកស្រ័យទេអណិតស្រណោះបងប្អូនដែលជាឈាមជោសាច់ញាតិខ្លួនឯងនៅស្រុកស្រុកយើងផងព្រោះពេលនេះអ្នកខ្លះមិនតបានទៅទេហើយអ្នកខ្លះនៅនោះក៏មិនតពេញសិតដែរមិនតចូលសញ្ជាតិគេទេណាបាទអ្នកខ្លះនៅស្រុកគេវាមិនស្រួលទេដើម្បីបានសញ្ជាតិគេអង្វលុនទូឯងខ្នប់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 ម្ដងបានអញ្ចឹងអ្នកខ្លះសញ្ជាតិមួយសញ្ជាតិពីរអញ្ចឹងឧទាហរណ៍រ៉ូណាល់តាន់គេអញ្ចឹងណាយើងនិយាយមែនទេអញអានអើមកនេះមកទៅប្រូចញ៉ែមកនេះអូគៀងគោអីហើយប្រាត់ទៅបាត់ហើយនិយាយចេះស្រាប់តែថាខ្ញុំជេរប្រសងញោមបានជេរប្រសងទេខ្ញុំជេរបុគ្គលខ្លះបុគ្គលតាបុគ្គលនិយាយនិយាយមែនជេរទេនិយាយចំពោះបុគ្គលខ្លះដែលប្រព្រឹត្តនៅធលលិមក់ថោកទៀបទេនិយាយតែអ្នកដែលលិមក់ថោកទៀបទេអ្នកដែលល្អគេល្អច្រើនណាលោកអ្នកវិខុលោកបាត់ល្អណាច្រើនណាខ្ញុំនិយាយហ្នឹងវាប៉ះប៉ោបន្តិចមែនតែតើអ្នកមានតបៅខ្នងអាយហៅរំលោរំសាយទុយខ្ញុំថាមានបុគ្គលខ្លះយកស្បង់មកក្រងបិទបាំងដើម្បីធ្វើអាជីវកម្មណែកុំថាអត់ណាប្រវត្តិខ្លះនឹងគឺទៅនៅគេជួលផ្ទះនៅគេនោះនៅណែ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 កោងោជាប្រមូលលេខមកគីឡូ4ជ្រុងអីយ៉ាងទៅណាវាមានមែនវាមានមែនហើយបុគ្គលខ្លះទៀតយកស្បង់ជាខែលដើម្បីឲ្យអ្នកនោះទានាទៅស្រួលមែនមែនថាមែនប៉ុន្តែក្នុងចំណោម 100% វាមាន30អញ្ចឹងខ្ញុំនិយាយបុគ្គលអត់និយាយជារួមទេហើយបើបងប្អូនស្រឡាញ់បុគ្គលណាឬក៏ព្រះអង្គសង្ឃណាដែលល្អធម្មតាទៅខ្ញុំនិយាយពីបុគ្គលទេដោយបុគ្គលបុត្របុតិញណាអាខ្មៅអញ្ចឹងនោះប្រវត្តិគេនៅនេះមានណាមិនដឹងគេដឹងដល់កលាទៅបាទគេដឹងដល់កលាមកស្រែកមកសិតតែកម្ពុជាគ្មានអីទេណែអធិបតេយ្យភាពគ្មានសេរីភាពទេគ្មានសន្តិភាពទេណាអញ្ចឹងបើខ្ញុំហៅអាខ្មៅអាខ្មៅអត់មានកូនអត់មានចៅរៀននៅសាលាទេអីណាពេលឈឺពេលស្កាត់សាច់ញាតិអីហ្នឹងមានទៅទីពេលអត់ទេហើយផ្លូវថ្នល់ឥឡូវហ្នឹងវាជង្ហុកកលុកកលាក់ដោយកងអាទេសពីសម័យមុនដែរឬក៏ទេចាណាកន្លែងហ្នឹងទៅឥឡូវក្មេងៗស្គាល់ក្រោយសាលានៅមុខផ្ទះចាសាលាឥឡូវសាលារៀនរត់រោមនុស្សហីតារត់រោមរងថ្ងៃពីមុនមនុស្សរត់រោសាលាណាកាលសម័យយកខ្ញុំមកជីកកងឆ្ងាយអូឆ្ងាយហើយរត់រោសាលារៀនតើអ្នកខ្លះរៀនដល់មុខផ្ទះហ្នឹងហើយសាលារៀនដល់មុខផ្ទះឥឡូវឥឡូវគេមានតែឡានដឹកដាក់ដល់ផ្ទះទៀតហើយទីពេទ្យដល់មុខផ្ទះទៀតឥឡូវនេះវាលឿនវាសម្បូរបែបតែផ្លូវមុនបាញ់ផ្លូវរទេសឥឡូវផ្លូវទោះជាមិនបានផ្លូវកស៊ូក៏ផ្លូវវាអាចបើកឡានបើកអីទៅបានហើយនេះមានទឹកណានោះគេ comment ឆេពីក្រោមគេថាម៉េចឯងក៏មិនទៅមើលទល់ដែនស្វាយរៀងខ្ញុំទៅ3ដងស្វាយរៀងហ្នឹងហើយបាទនៅតណ្ដាលហ្នឹងមានទៅណាទេបើឃើញគេមកមែនគេមករស់នៅប្រកបមុខរបរចិញ្ចូលមែនខ្មែរគ្នាយើងក៏នៅនឹងដូចគ្នាបាទវានៅចរោះគ្នាហើយដូចឆៃខ្មែរអញ្ចឹងវាចរោះគ្នានៅចម្រោះគ្នាប៉ុន្តែគេចិញ្ចូលគេចិញ្ចូលហើយនេះគេឲ្យខ្ញុំទៅមើលអ្នកលឿងអ្នកលឿងខ្ញុំទៅសឹកឡើងសឹកកង់ឡានហ្នឹងមានគេទៅមកដូចគ្នាអញ្ចឹង
ហើយផ្លូវកវ៉ាត់អីគេធ្វើរួចអស់ហើយប៉ុន្តែវាមិនទាន់ដល់វានេះហ្នឹងណាតាមកវ៉ាត់ព្រំដែនតាមអីហ្នឹងមានដូចគ្នាតែកវ៉ាត់ព្រំដែនយើងអនុញ្ញាតជាងកវ៉ាត់ព្រំដែនគេគេសុទ្ធតែកស៊ូយើងតែគេវាមានគេតែមានគេប្រទេសគេមានចង់និយាយថាគេអ្នកមានហើយយើងអ្នកក្រហើយយើងអ្នកក្រហើយយើងឆ្លោះគ្នាទៀតនេះវាយ៉ាប់អីចឹងហ្នឹងយ៉ាប់ឲ្យឆ្លោះគ្នាហ្នឹងហ្នឹងហើយហើយឥឡូវដល់ប្រទេសយើងក្រយើងមានឋានៈដឹកនាំវាពងតែកែនគៀងគោអភិវឌ្ឍអភិវឌ្ឍដល់ឲ្យគៀងគោអភិវឌ្ឍវាមកបន្តិចបង្អណ្ណាថាឥឡូវវាបោកយកលុយរះទៀតហើយបោកយកលុយហើយវាអស់លុយវាត្រូវបោកយកលុយម្ដងទៀតហើយអានេះអត់បោកយកលុយរះអត់បោកយកលុយរះទេវារត់ចោលមុនគេណូទៅឡើងប្រមាណចង់មកទស្សវត្សជាងណូឃើញទេបាទនឹងត្រូវគិតដែរគិតឡើងវិញណាហើយគៀងគោធ្វើបាតកម្មហ្នឹងមិនលុយទេហីណាមិនលុយទេអីតែប្រើលុយប្រើកាក់ទាំងអស់ខ្ញុំសប្បាយចិត្តទោះកាត់ប្រាក់ខែខ្ញុំប្រហែល 30% ដើម្បីជួយអភិវឌ្ឍនឹងកាត់ទៅម្ដងកាត់ចុះអភិវឌ្ឍបន្ទាត់ព្រំដែននឹងអ្នកអុកញ៉ាអស់លោកលោកស្រីនិងកញ្ញា100លាន200លាន10000ដុល្លារយើងចាំមើលសមិទ្ធផលហ្នឹងណាតែឡៃកនឹងមួយឆ្នាំពីរឆ្នាំនឹងបើកើតឡើងឲ្យខ្លះហើយដើម្បីឲ្យវាប្រជាភាពនៅក្នុងពេលនេះនាំគ្នាទៅណាឡានក្រុងក៏មានសុំតែច្បាប់ហ៎ទៅទស្សនាឬក៏ទៅធ្វើកម្មសិក្សានៅបន្ទាត់ព្រំដែនច្រកនេះច្រកនេះគេប្រាប់ហ៎តែមើលតែបន្តិចទៀតរាជរដ្ឋាភិបាលធ្វើផ្លូវស្រួលធំធំទលំទលាអញ្ចឹងទៅប្រាប់ទៅដាក់រោងចក្ររោងអីទៅតាមព្រំដែនអស់មនុស្សអឺកធឹកទៅណោះលើនេះជាមើលយាយទៅមើលបាទនឹងចាក់ខោវិស័យគឺអញ្ចឹងហើយអូឯណាផោតាំងហ៎4ខែនឹងធ្វើមិនខ្លះចង់ឲ្យគេលាតដាងម្ដងជះទៅដំណងនេះហ្មងណាណាជះទៅដំណងឲ្យឃើញផោតាំងរដ្ឋាភិបាលសហការចេះចេះធ្វើចេះធ្វើចេះបរហាញឲ្យអស់លោកប្រហែលអ្នកនឹងដឹងហ្មងណាចុះមនុស្សទាំងលានអ្នកដែលគេដឹងដែលគេឃើញសមិទ្ធផលកកើតឡើងដោយស្នាដៃរដ្ឋាភិបាលឧទាហរណ៍អញ្ចឹងណាហ្នឹងហើយគេរស់នៅក្រោមដំបូលសុខសន្តិភាពជាមួយគ្នាយ៉ាងមានសេរីភាពពេញលេញហើយរាល់ថ្ងៃយើងដើរហើរទៅណាបើកឡានយប់ប្រឡប់ជិះយប់ប្រឡប់ធ្វើកិច្ចការងារអីក៏ដោយឲ្យតែមានអាជ្ញាប័ណ្ណហើយយើងមានកម្មសិទ្ធិឯកជនភាពរបស់យើងអត់មានណាហ៊ានទៅបៀតបៀនទេតែវាក្រែងតែលើយើងណែភិរដ្ឋជនចោរកម្មណែបកោភៀបពឹកពោចលាចលបាញ់បោះអាណាធិបតេយ្យសេរីភូបៈនៅក្នុងសង្គមយើងដែលមានច្បាប់អន្តរការហ្នឹងរស់ដូចនៅក្នុងរុនកែបចឹងរត់ទៅដល់កន្លែងណាក៏វាហាក់បីដូចជាងៀតដែរពិភពលោកនេះវាធំមិនដែរវាចងៀតសម្រាប់អ្នករស់នៅបែបទុច្ចរិតជនបែបលាក់បំពួនអាត្មាដោយសារមនុស្សនោះគេហៅថាប្រព្រឹត្តអំពើមិនល្អដែរសង្គមគេសោកពើណាម៉ាសែបគ្រឿងញៀនអាភៀនកញ្ឆាអំពើហឹង្សាយ៉ាម៉ាអីសពសារពើនឹងបាយដំច្រំធាក់ប្រើប្រាស់អាវុធជប៉ុនបាញ់បោះដោយស្អីហ្នឹងត្រូវហើយខ្ញុំសង្កល់សង្កេតមើលមានអ្នកជេរណាឯងគ្រាន់បើណាឃើញតែបាញ់គ្នាប្រភងប្រផាំងស្រុកទេចាអាមេរិកអត់មានបាញ់ទេគាត់តែបាញ់គ្នាអញ្ចឹងខ្ញុំឆ្លល់ដែរដល់ស្រុកខ្មែរសម្បូរអ្នកសុំទៀនណាសង្លៀនអ្នកស្រុកខ្មែរយើងនៅក្រវាក្រក្រវាមានហើយបងនិយាយស្រុកគេគ្មានអ្នកសុំទៀនមួយទេកុំនិយាយកុំនិយាយគេមានការងារធ្វើគ្រប់គ្នាច្រើនមែនទែនទៅហើយគេមានសុំទៀនហើយស្រុកខ្មែរយើងនៅតែមាននៅតែមានក្រអញ្ចឹងនិយាយថាបងគាត់តែតិចបងមនុស្សអីយើងមនុស្សវិជាជនគ្នាក្រមិនទាន់បានរីចម្រើនរុងរឿងណាចង់និយាយថាតបគេនិយាយនឹងមកប្រងឲ្យរត់នឹងចែកម្នាក់ណែមហិតាដីនៅទាំងអស់គ្រប់នេះទៅណាអត់ឲ្យមានអិនសរិននៃដូចប្រទេសគេមហាអំណាចហ៎ប្រទេសគេវាមានគេយូរហើយយើងទៅគេសក់សន្តិភាពរាប់រយឆ្នាំរាប់រយឆ្នាំហើយហើយយើងប្រមាណឯងទៅងើបពីសង្គ្រាម30ឆ្នាំនេះណា30ឆ្នាំហ្នឹងហើយយើងបានសមិទ្ធផលផ្សេងផ្សេងប៉ុណ្ណេះហ្នឹងវាចាត់ទុកថាវាល្អប្រសើរណាស់ហើយគុំថាឡើយអ្នកឯងថាអូបដិបត្តិពួកផ្ដួលរំលំរាជរដ្ឋាភិបាលបើខ្ញុំតែម្នាក់ក៏ខ្ញុំក្រោកដែរ
ខ្ញុំក្រោកការពាររដ្ឋាភិបាលទីហោចឹងណាបាទបើអ្នកឯងមកចង់បដូរបលំរដ្ឋាភិបាលអ្នកឯងមកកាន់កាប់មិនចុះអ្នកដែលគេមិនព្រមអ្នកដែលគេមិនព្រៀងនឹងពាក់ហាការហើយចូលអាខ្មៅខ្មៅច្បាំងនេះមិនរឿងឆ្លោះគ្នាច្បាំងតែច្បាំងគ្នាអត់មានប្រយោជន៍ទេដល់រលាយហើយរលាយបាទឧទាហរណ៍ស្មាតុអាគី42ជាន់នឹងត្រូវលំហ่ะណ៎ផ្សារដែលកើតកោតថ្មីនឹងមិនត្រូវដុតឆេះខ្ទេចអស់ហើយខ្ទេចអស់ហើយរាជធានីភ្នំពេញអតីតនោះវាមិនត្រូវវិលត្រឡប់ទៅនឹងវិញទេផ្សារអីក៏ត្រូវខ្ទេចខ្ទីអស់ហើយមែនចង់បានអញ្ចឹងមែនស្ពានក៏ដាច់ខ្ទេចខ្ទីកណិតកណាត់អស់ផ្លូវថ្នល់ក៏ដាច់ខ្ទេចខ្ទីនៅណាមានអីមានប្រយោជន៍តែកើតសង្គ្រាមគឺអញ្ចឹងមានតែផេះមានតែផងហ្នឹងបាទកុំនុំសងសឹកបាញ់គ្នាទៅវិញទៅមកបាទពេលមានសង្គ្រាមមនុស្សឆ្នៃអីបានទាំងអស់បានទាំងអស់បានទាំងអស់នេះខ្ញុំគុំថាមនុស្សអត់មានក្របអត់មានអាវុធយុទ្ធភណ្ឌនៅពេលនេះតែបើមានគំនុំហើយស្អីក៏ធ្វើបានដែរសំបីតែជីដល់មកក្រងក៏ប្រអាចផ្ទុះស្ពានដាច់ណេតកណាត់គ្មានសល់ដែរយើងត្រូវដឹងតែសម័យនឹងវាយ៉ាងម៉េចរាប់ម៉ឺនរាប់លានដុល្លារត្រូវហើយដូចបងឯងមានប្រសាសន៍ចឹងតែពួកអស់នេះក្មេងៗស្គាល់ក្រោយយើងមិនថាបន្ទោសគាត់ទេយើងក៏មិនឯងអស់ចាជាងគាត់ទេយើងមិនមានទេរាល់ថ្ងៃក្រដូចគ្នានេះប៉ុន្តែបើនិយាយបបផែស្នេហាជាតិពួកអស់លោកដូចមិនលើខ្ញុំប្រមាណទេពួកខ្ញុំដូចគ្រាន់បើជាងអស់លោកពួកខ្ញុំនៅកន្លែងជាតិនៅលើទឹកដីរបស់ខ្លួនរបស់ខ្លួនមកស្លាប់លើទឹកដីរបស់ខ្លួនយ៉ាងនិយាយណាបូជាកាយសាច់ឈាមស្រស់ដើម្បីជាតិមាតុភូមិរបស់ខ្លួននៅក្នុងទឹកដីរបស់ខ្លួនមិនខុសពីដូនតាយើងដែលខំពលីដើម្បីសាច់ស្រស់ឈាមស្រស់ក្នុងទឹកដីរបស់ខ្លួនទេយើងកំពុងតែអង្គុយដេកឈរដើរនៅលើឈាមរបស់ដូនតារបស់យើងតាណាបពះបរោះយើងតាហើយចាំបងអស់លោកឯងស្រែកក្តែងក្តែងពីខាងក្រៅមកបានត្រឹមតែធ្វើឲ្យសង្គមជាតិសាសខ្មែររបស់យើងចលាចលនឹងសង្ឃឹមថាមនុស្ស17លានអ្នកនៅក្នុងស្រុកខ្មែរហ្នឹងគេអបអរសាទរយើងហ្នឹងហើយគេឧទាហរណ៍បាច់ចាំគេឧទាហរណ៍ខ្ញុំមានសមត្ថភាពបានធ្វើជាមន្ត្រីរាជការហូបប្រាក់ខែរដ្ឋសឹងពាក់កណ្ដាលជីវិតហើយនេះហើយចុះបងអ្នកឯងមកពាក់ហិការក្តឹងទៅដួលរំលត់រដ្ឋាភិបាលគ្រូបង្រៀនអ្នកកងយុទ្ធពលខេមរៈភូមិន្ទគ្រឿងខាងប្រដាប្រវត្តិទាំង3ប្រភេទហ្នឹងត្រូវរំលាយរំសាយអស់លេងទៅអ្នកណាជាអ្នករៀបចំហេដ្ឋារចនាសម្ព័ន្ធហ្នឹងបរទេសមែនរៀបចំឲ្យមែនផ្ទះខ្លួនឯងឲ្យគេមករៀបចំឲ្យមែននេះបងមានអារម្មណ៍អញ្ចឹងហ៎តែគេមករៀបចំហើយគេសុំអីសុំអីយករបស់របរពីយើងហ៎គេមិនមែនមករៀបចំទៅទេណាបើគេមកណាបើឲ្យគេមករៀបចំចូលអាណានិគមគេទៀតលើក្រោយស្ដាប់គេទៀតបាទឬមួយក៏3 4នាក់នឹងមករៀបចំបានល្អខ្ញុំថាមិនអាចទៅរួចទេបាទរៀបចំបានល្អក៏មិនទៅចោះស្រកដែរបាទនៅជាមួយគ្នានឹងទៅបដូរសាច់បដូរឈាមជាមួយគ្នាតាំងពីណាឆ្នៃនឹងទៅខ្ញុំក៏គ្រាន់បានទោះបីជាចាប់គុកក៏ចំក្នុងស្រុកយើងទៅក៏មិនអត់បាយដែរហ្នឹងហើយឥឡូវនេះឃើញថាបងប្អូនយើងមួយចំនួនតាមគាត់រទានយើងស្ដាប់ហ្នឹងបងអើយកាលពីមុនខ្ញុំលងជឿពួកគាត់ហ្នឹងឥឡូវមិនថាអ្នកណាអ្នកណាបញ្ចេញមុខបញ្ចេញមុខទេឥឡូវមើលទៅលើតាមបណ្ដាញសារព័ត៌មានអ្នកខ្លះផ្លាស់ប្ដូរជីវភាពនយោបាយចូលមកខាងនេះអស់ហើយសិតតែមេខ្លោងតាមភូមិតាមឃុំសំទោសមិននិយាយមេខ្លោងហើយមេប៉អ្នកដឹកនាំគ្រូដែលធ្លាប់គ្រប់គ្រងធ្លាប់គ្រប់គ្រងកូនខ្នងមេខ្នងណាអូជាខ្លាំងសុផោដៃឥឡូវនេះខ្ញុំជួបពួកគាត់សួរពួកគាត់មិនហៅស្ថានភាពបងប្អូនអូតោះណាអានេះនោះក៏ខកគោហោទៅពួកនោះវាជេរដល់មកក្នុងនេះវាបានការងារធំធំទៀតហ៎ផ្លិចទាំងយើងនេះជេរទៅទៀតហ្នឹងហ្នឹងវាចឹងអាហ្នឹងវាជារឿងមួយដែលបងប្អូនត្រូវពិចារណាតួបីនៅនេះណែគេហៅថាម៉េចណែអីគេហៅភាសាម៉េចស្រងមួយវិស័យមួយលុយ10000ជិតពេលបោះឆ្នោតបែបនោះគេថាម៉េចអាហ្នឹងភាសាហ្នឹងឥឡូវយើងជិតដល់បោះឆ្នោតដែរតែចុះឈ្មោះនៅភូមិឃុំទៀតដែរខ្ញុំដល់ថ្ងៃដល់ខែត្រូវចាស់ឈ្មោះទៀតដល់ពេលដល់វេលាហើយហើយសួរថាពួកខ្ញុំដែលនិយាយនឹងការពារជាតិមាតុភូមិការពារសន្តិភាពនឹង
តើដើម្បីណាមិនដើម្បីបងប្អូនទាំងអស់គ្នាទេហើយគេខាងគេនោះពួកខ្ញុំមានបានខ្ញុំចំណាយពេលវេលាខ្ញុំស្រែកនឹងដើម្បីណាដើម្បីខ្មែរគ្នាយើងខ្មែរគ្នាយើងទៅប្រហែលអ្នកដែរហ្នឹងឯងអាខ្មែរគេនេះមានសួរបេះដូងគេនេះគេចង់ពាក់ហីការអញ្ចឹងគេចង់ផ្ដួលរំលំរដ្ឋាភិបាលអត់នៅបើក្រន់បើមើលអ្នកដែលថាចង់ផ្ដួលរំលំរដ្ឋាភិបាលមកក្រៅឈរទាំងអស់គ្នាមើលបាន7លានអ្នកមើលខ្ញុំទៅហោះណាបាន7ទេតែបាន9លាននោះច្រើនណាស់តែ2លាននេះក៏ច្រើនណាស់ទៅឲ្យមានមាន2លាននោះច្រើនណាស់ដែរត្រឹមតែងើបឈរដោយគេហៅថាអហិង្សាគ្មានអ្នកណាគេកាប់សម្លាប់យើងទេមើលហ៊ានមើលតវ៉ាមើលបុំគេបាញ់សម្លាប់ចោលគេអីណែណាមានពួកពួកហ្នឹងទេមានអ្នកដែលកាន់បាយកាន់អីមិនដឹងឃើញណាគេថារោរឿងនេះដែរគាត់ថាគេអំណោយធ្វើកន្លែងនេះកន្លែងនោះតែប៉ុណ្ណឹងឯងគេមិនឲ្យធ្វើដោយសារគេមិនចង់ឲ្យសន្តិភាពដែលកវេរុងរឿងនេះហើយត្រូវដោះស្រាយទៅភាពចលាចលអស់ទៅនឹងទេហ៎ហើយកឹមសុខគេនិយាយជាមួយកណែថ្ងៃទី1ហ្នឹងឯងគេនិយាយមិនបងប្អូនរួមឈាមយើងយុវជនយើងទាំងអស់គ្នាយើងត្រូវធ្វើយ៉ាងម៉េចផ្ដួលរំលំរដ្ឋាភិបាលបានអានឹងហាក់អហិង្សាណាគេក៏ដែរហ៊ានមកទេក៏បានអហិង្សាតែសុខហ៊ានមកទេបាទតែសុខហ៊ានមកទេកឹមសុខមិនតែសុខណែស្វាទេណាថ្ងៃហ្នឹងគេណែកឹមសុខនោះគេដែលគេនិយាយដែលឡាយនៅក្នុងកម្មវិធីដែលគេធ្វើបាតកម្មនោះញុះញង់មកហើយកឹមសុខក៏និយាយគាត់និយាយគឺរាវហើយគឺប៉ុន្តែយើងគិតថាបណ្ឌិតត្រូវតែនិយាយប្រកបដោយវិជ័យគេហៅថាវិជ័យដោយសុចរិតណាវិជ័យសុចរិតណានិយាយវិជ័យសុចរិតអូសទាញឲ្យបរិវត្តពោមកគឺធ្វើបែបហ្នឹងវាកុំឲ្យមនោសុចរិតឲ្យមនោសុចរិតគេអូសទាញឲ្យយុវជនហ្នឹងបដូរសាច់បដូរឈាមមកបដូរសាច់បដូរឈាមជាមួយរដ្ឋាភិបាលមករដ្ឋាភិបាលមិនហ៊ានធ្វើអីទេយើងមានបរទេសការពារពីក្រោយស្អែកគឺជួយទៅខ្មែរយើងបងប្អូនជួយរំជាតិនៅស្រុកខ្មែរយើងអត់ត្រូវខ្លាចបរទេសទេយើងមិនមិនខ្លាចយើងទៅបំពានគេទេហើយបរទេសក៏មិនមកបំពានយើងដែរយើងអត់ធ្វើខុសដែរបាទបងប្អូនជួយរំជាតិឥឡូវនេះខាងក្រុមការងារសញ្ញោថាដល់នាទីហើយអញ្ចឹងយើងវគ្គទី1យើងសូម